OK សួស្តីអ្នកនរគ្នាជ្រូកខ្ញុំនេះអើយអើយវាសាច់ល្អក៏ប៉ុន្តែខ្ញុំនិយាយចឹងសម្រាប់អើយជ្រូកមេបើយើងទុកឲ្យធាត់អញ្ចេះវាអត់ទល់ឈ្មោះទេអញ្ចឹងណាដោយសារនេះជ្រូករបស់ខ្ញុំប៉ុន្តែដោយសារខ្ញុំវាយគេដែលអញ្ចឹងទៅគាត់នោះគាត់ប្រឹងឲ្យស៊ីខ្លាំងពេកក៏ខ្លាចជ្រូកធាត់ហ៎ សាច់ជ្រូកស្គមដល់ពេលអញ្ចឹងវាអត់រយឈ្មោលទេអញ្ចឹងឲ្យមកខ្ញុំវិញដល់ទៅមើលកំមុំហ្នឹងបងប្អូនកំមុំហ្នឹងណាធាត់ជាងមីនេះទៀតសាច់ច្រើនច្រើនមែនតើចិត្តចូលចិត្ត200គីឡូនេះកំមុំទេប៉ុន្តែគាត់ថាដល់អញ្ចឹងយើងទុកធាត់អញ្ចឹងពេកទៅជ្រូកវាអត់រយឈ្មោលទេអញ្ចឹងយើងដាក់ស៊ីឲ្យបន្ថយបន្ថយឲ្យវាស្គមបន្តិចឲ្យវាស្គមមកជ្រក់ខ្លាញ់ក្បាលពោះវាអញ្ចឹងទៅ មើលអត់មានកន្លែងណាឃើញឆ្អឹងទេអត់មានកន្លែងណាឃើញឆ្អឹងទេគឺសាច់សុទ្ធបណ្ដោយអញ្ចឹងវាជាបទពិសោធន៍ជាបទពិសោធន៍ខ្ញុំគិតថាជ្រូកឲ្យបងប្អូនទុកតែធាត់ពេកអញ្ចេះធាត់ដូចខ្ញុំយកពីគេអញ្ចេះគឺវាអត់រស់ឈ្មោលទេគេនៅនោះគេស៊ីមួយថ្ងៃមួយថ្ងៃគឺស៊ីស៊ីរហូតហ្មងស៊ីស៊ីស៊ីឡើងជ្រូកស៊ីលែងអស់ អញ្ចឹងទៅខ្ញុំប្រាប់គាត់ថាអូអ៊ីយាយបន្ថយតិចទៅឲ្យស៊ីតែមួយថ្ងៃពីរពេលបានហើយអញ្ចឹងក៏អត់នៅអត់ជឿខ្ញុំទេអញ្ចឹងជ្រូកនឹងចូលមួយឆ្នាំមួយឆ្នាំទេត្រង់នេះជ្រូកមួយឆ្នាំទេអញ្ចឹងវាអត់រស់ឈ្មោលទេអញ្ចឹងជាបទពិសោធន៍ចែករំលែកដល់អ្នកទាំងអស់គ្នាបើសិនជាជ្រូកចង់ឲ្យចង់ទុកមេគឺយើងគួរតែព្យាយាមឲ្យវាឆ្កមបន្តិចប្រហែលនេះបាននេះវាឆ្អឹងឆ្អឹងអីចឹងណាឆ្អឹងឆ្អឹងអីចឹងទៅ នៅតន់បាញ់ទឹកវាឆ្អឹងស្គមស្គមនេះវារៀងឡើងតិចវិញឆ្អឹងឆ្អឹងអញ្ចឹងអញ្ចឹងវាឆាប់រស់ឈ្មោះមួយនេះអើយកូនវាដូចខ្ញុំនិយាយបំបែកបានប្រហែលនេះកូនវាបំបែកបាន4 5ថ្ងៃឬក៏មួយអាទិត្យទៅឈ្មោលហើយនេះនេះដាក់ឈ្មោលហើយកូនវានោះបំបែកបានតែបំបែកអង្គកន្លះខែនេះដាក់ឈ្មោលតាំងពីថ្ងៃទី30 30ឥឡូវកូននោះបំបែកបានជាង10ថ្ងៃ អញ្ចឹងមួយនេះដាក់ឈ្មោះហើយដូចខ្ញុំនិយាយអញ្ចឹងសម្រាប់នៅក្នុងនោះខ្ញុំគឺខ្ញុំជ្រូកខ្ញុំទុកឲ្យស្គមបន្តិចអានេះចង់ធាត់ពេកផងទុកឲ្យស្គមបន្តិចទៅវាងាយរកស្មូលវាឆាប់រកឈ្មោលអញ្ចឹងណាតែឲ្យជ្រូកមួយនេះជ្រូកខ្ញុំដែរខ្ញុំយកទៅយកពីគេទេមើលបងប្អូនមើលធាត់គឺពីនេះពីកកនេះរហូតមកដល់ក្រោយគឺអត់មានឃើញឆ្អឹងធាត់សុទ្ធបណ្ដោយលើក4នាក់ខ្ញុំលើក4នាក់អត់រួចទេនោះជ្រូកនោះចូលចិត្ត200គីឡូជ្រូកនោះ បងប្អូនមើលដល់កមែនទែនប្រយអញ្ចឹងនេះជាសារមួយដែលទៅប្រាប់ដល់បងប្អូនថាបើសិនជាជ្រូកទុកបាទុកមេគឺដាច់ខាតគឺកុំឲ្យវាធាត់អញ្ចឹងពេកកាលណាធាត់អញ្ចឹងពេកវាអត់រយឈ្មោលហ្នឹងបងអញ្ចឹងមកដល់ខ្ញុំឥឡូវហ្នឹងខ្ញុំព្យាយាមបន្ថយបន្ថយចំណីបន្ថយខ្លាំងមែនទែនដើម្បីឲ្យវាស្គមវិញហើយយើងចាក់ថ្នាំខ្ញុំចាក់ថ្នាំវីតាមីនឲ្យវាខ្ញុំចាក់ ADE បូក B complex ចាក់ឲ្យវាមានអីគេថាមានវីតាមីនប៉ុន្តែយើងចាក់ឲ្យវាមានវីតាមីនឲ្យវាមានកម្លាំងហើយប៉ុន្តែយើងបន្ថយចំណីវាបន្ថយចំណីវារហូតចាំមើលវាប៉ុណ្ណាវារកឈ្មោះដោយសារនេះខ្ញុំយកមកបានប្រហែលជាងមួយអាទិត្យនេះអត់តន់ច្រកខ្លាំងគឺនៅបន្តិចបន្តិចចឹងតែនៅសាច់ខ្ញុំសាច់ខ្លាំងមែនតើមើលសាច់ខ្លាំងមែនតើ សាច់មើលបឿមើលកវាមើលឃើញសាច់ខ្លាំងមែនតើហ្មងអញ្ចឹងអានេះខ្ញុំដាក់តាមគេទេអំពូលនៅកណ្នេះគឺខ្ញុំដាក់តាមគេទេគេថានៅកូរ៉េខាងអ្នកចិញ្ចឹមជ្រូកហ្នឹងគេថាបើជ្រូកឆាប់រងឆាប់រយឈ្មោះគឺយើងដាក់អំពូលនៅពីមុខវាអញ្ចឹងហើយចិត្តវាអញ្ចឹងឆាប់រយឈ្មោះតែខ្ញុំដាក់យូរដែរដាក់ចូលជើងមួយទឹកតែមិនទាន់ឃើញរយឈ្មោះរអីទេ បើហើយវាសាច់ពេកតែមួយខ្ញុំនឹងបន្ថយរហូតឲ្យវារៀងមានកម្លាំងប៉ុន្តែស្គមបន្តិចអាហ្នឹងយើងប្រហែលជាវាអាចរកឈ្មោលវិញហើយប្តីជាមួយបើសិនរកឈ្មោលខ្ញុំនឹងថតវីដេអូឲ្យអ្នកទាំងអស់គ្នាមើលទៀត។